ថ្នាក់ data analysis ឥឡូវនេះគឺមានតម្រូវការខ្ពស់ក៏ដូចជាពេញនិយមខ្លាំងមែនតើអញ្ចឹងនៅពេលដែលមិនថាអ្នកធ្វើការឬក៏អ្នកបង្កមុខរបរអាជីវកម្មនេះក៏តែងតែត្រូវការបាច់ណាគឺដោយសារតែគាត់ត្រូវការផ្ដោតយកទិន្នន័យដែលមានភាពរញ៉េរញ៉ៃចាញ់ក៏ដូចជាឲ្យគាត់ចេះវិភាគនិងចេះគិតក៏ដូចជាចេះចងក្រងរបាយការណ៍អាជីវកម្មនោះឲ្យមើលទៅមានភាពងាយស្រួលងាយចាប់អារម្មណ៍នៅក្នុងការប្រើប្រាស់តែម្ដងអ្វីដែលកាន់តែសំខាន់នៅក្នុងវគ្គមួយនេះគឺយើងរៀនអំពីមូលដ្ឋានគ្រឹះរហូតដល់ប្រើ tool ដល់ទៅ4សំខាន់មិនថាខាង Excel ក៏ដូចជាខាង Power BI ខាង Panda ហើយនិងខាង Python ក៏មាននៅក្នុងនោះដែរអញ្ចឹងហើយនៅពេលដែលអ្នកទាំងអស់គ្នារៀនទៅគឺជាចំណុចសំខាន់ដែលយើងអត់គួរមើលរំលងមកហើយទាំងអស់នេះសិតសឹងតែជាមេរៀនដែលយើងត្រូវរៀននៅក្នុងវគ្គនីមួយៗនេះផងដែរទាំងអស់គ្នាអាចមើលបានមេរៀនសំខាន់ណាគឺយើងនឹងដាក់ចូលនៅក្នុងវគ្គមួយហ្នឹងបដោតទៅលើអ្នកទាំងអស់គ្នាចេះវិភាគចេះគិតចេះធ្វើទិន្នន័យក៏ដូចជាអនុវត្តទៅលើ project បានជាក់ស្ដែងសំខាន់ទាំងប្រមាណណាអ្នកទាំងអស់គ្នាគួររំលងមកមិនថាខាង data visualization នៅខាង dashboard ដល់អ្នកទាំងអស់គ្នា design ផ្សេងការធ្វើ business ក៏ដូចជា mini project អីជាដើមមាននៅក្នុងនឹងទាំងអស់តែម្ដងណាអ្នកទាំងអស់គ្នាចុងក្រោយវិញក៏ល្អខ្លាំងមែនតើនៅពេលដែលអ្នកទាំងអស់គ្នារៀនជាប់គឺយើងចេះបង្កើត project ក៏ដូចជាការធ្វើវិភាគទិន្នន័យនឹងបានពិតប្រាកដសម្រាប់បង្កប់មុខរបរអាជីវកម្មផងដែរព័ត៌មានបន្ថែមអ្នកត្រូវតាមរយៈ Telegram ឬក៏ Facebook Page ជាមួយនឹងសាលា NCA Academy ដើម្បីទទួលបានអំពីព័ត៌មាននៃការសិក្សាដោយវគ្គសិក្សារបស់យើងគឺចូលរៀននៅថ្ងៃ22នេះហើយណាអ្នកទាំងអស់គ្នា